នៅទីក្រុងអ៊ីនឆ្វាន់សាធារណរដ្ឋកូរ៉េរាត្រីថ្ងៃទី9ខែកញ្ញាឆ្នាំ2024សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីជប់លៀងថ្នាក់ខ្ពស់ដែលរៀបចំឡើងដោយវេទិកាចំណេះដឹងពិភពលោក WKF នាយកប្រតិបត្តិក្រុមហ៊ុនមេខ្យុងនិងអភិបាលក្រុងអ៊ីនឆ្វាន់សាធារណរដ្ឋកូរ៉េ네끝났습니다오케이땡큐에브리원투비뷰티풀모먼트ពិធីដ៏មានអត្ថន័យនេះមានការអញ្ជើញចូលរួមពីមជ្ឈដ្ឋានរដ្ឋាភិបាលអ្នកនយោបាយអ្នកសិក្សាអប់រំសាជីវកម្មនិងវិស័យផ្សេងៗជុំវិញពិភពលោកក្នុងគោលបំណងចែករំលែកចំណេះដឹងដើម្បីរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចនិងវិបលភាពសកលប្រកបដោយតុល្យភាពថ្នាក់ដឹកនាំនៃវេទិកាចំណេះដឹងពិភពលោក WKF នាយកប្រតិបត្តិក្រុមហ៊ុនមេខ្យុងនិងអភិបាលក្រុងអ៊ីនឆ្វាន់សាធារណរដ្ឋកូរ៉េបានសម្ដែងនៃការស្វាគមន៍និងវិដំឡៃខ្ពស់ចំពោះបណ្ដាថ្នាក់ដឹកនាំនៃមជ្ឈដ្ឋានរដ្ឋាភិបាលអ្នកនយោបាយអ្នកសិក្សាអប់រំសាជីវកម្មនិងវិស័យផ្សេងៗជុំវិញពិភពលោកដែលមានវត្តមានអញ្ជើញចូលរួមវេទិកាចំណេះដឹងពិភពលោក World Knowledge Forum លើកទី25ក្រោមមូលបទមីគាឈ្មោះទៅរកសហតិភាព Journey Toward Coexistence ក្នុងគោលបំណងចែករំលែកចំណេះដឹងដើម្បីរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចនិងវិបលភាពសកលប្រកបដោយតុល្យភាព On behalf of everybody in the room, so if you'll lift your glass in a moment, for those who are speaking tomorrow, it is a great honor. Oh.